បាទសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានេះបើឆានែលបាយ EP សូហេងជាទីមេត្រីសូមបើចុចប៊ូតុងបាទ Subscribe ក៏ដូចជាជួយចុចប៊ូតុង Like និងShare ដើម្បីទទួលបាននូវអត្ថបទថ្មីៗបាទជារៀងរាល់ថ្ងៃសម្រាប់បាទថ្ងៃនេះផងដែរខ្ញុំបាទក៏សូមធ្វើការបាទជម្រាបជូននៅបាហោរាសាស្ត្រប្រចាំថ្ងៃ ដែលត្រូវជាមួយនឹងបទថ្ងៃអាទិត្យទី26ខែមិថុនាឆ្នាំ2021សម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងអំពីបើជោគជាតារាសីប្រចាំថ្ងៃក៏ដូចជាចង់ដឹងអំពីបើក្បួនទស្សន៍ទាយពេលវេលាដែលត្រូវចេញដំណើរប្រចាំថ្ងៃក៏ផ្លេចណាមកតាមដានទស្សនាជាមួយនឹងបើការបកស្រាយទៅតាមក្បួនបាទរបស់យើងខ្ញុំដូចតទៅ បាននិយាយអំពីបាទក្បួនបាទយាមក្រឡាបាទក្បួននេះគឺជាក្បួនក្នុងការបំមើលនៅពេលវេលាដែលត្រូវប្រកបរបររកទទួលទានបាទសម្រាប់បាទថ្ងៃអាទិត្យទី26ខែមិថុនាឆ្នាំ2021នេះយើងឃើញថានៅវេលាពេលព្រឹកចាប់ពីម៉ោង6:00ដល់ម៉ោង8:24នាទីគឺជាពេលវេលាលៀបស្ការៈ សម្រាប់ពេលពេញពន្លឺចាប់ពីម៉ោង8:24នាទីដល់ម៉ោង10:48នាទីគឺជាពេលវេលាគ្រោះថ្នាក់រយៈពេលថ្ងៃត្រង់ចាប់ពីម៉ោង10:48នាទីដល់ម៉ោង1:12នាទីគឺជាពេលវេលាធម្មតារយៈពេលរសៀលចាប់ពីម៉ោង1:12នាទីដល់ម៉ោង3:36នាទីគឺជាពេលវេលាស្រីសម្រាប់ពេលល្ងាចចាប់ពីម៉ោង3:36នាទីដល់ម៉ោង6:00សូសូនគឺជាពេលវេលាទឹកសោក អញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលចង់ចេញដំណើរប្រកបរបររកទទួលទានហើយទទួលបាននៅលៀបជ័យកុំភ្លេចណាធ្វើការចេញដំណើរនៅពេលវេលាល្អៗដូចតទៅទី1លោកអ្នកអាចចេញដំណើរនៅពេលព្រឹកនិងអាចចេញដំណើរនៅពេលរសៀលហើយក៏អាចចេញដំណើរនៅពេលថ្ងៃត្រង់បានផងដែរសម្រាប់ពេលវេលាដែលមិនល្អ បាទសម្រាប់លោកអ្នកដែលមិនគួរចេញដំណើរនៅពេលបាទទាំងនេះគឺនៅពេលពេញពន្លឺនិងនៅពេលល្ងាចបាទពេលវេលាទាំងពីរនេះគឺជាពេលវេលាមិនល្អនោះទេសម្រាប់ថ្ងៃអាទិត្យនេះខ្ញុំមកក៏សូមបបន្តជូននៅបាទហោរាសាស្ត្រប្រចាំថ្ងៃតែម្ដងសម្រាប់ឆ្នាំជាដំបូងគេដែលលោកអ្នកនឹងបាទទទួលដឹងអំពីជើងលេខបាទសម្រាប់ឆ្នាំនោះគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំជូត រិស័យក្នុងថ្ងៃអាទិត្យទី26ខែមិថុនាឆ្នាំ2021នេះឆ្នាំជូតដែលមានទាទឹកពងទេវតាប្រុសបារិស័យឃើញថាល្អជាមធ្យមនោះទេនៅថ្ងៃនេះបើទោះបីបើធ្វើអ្វីក៏តែងតែជួបនៅបញ្ហាសៅហ្មងនិងកើតការអរកម្មចិត្តច្រើនផងដែរការធ្វើដំណើរឆ្ងាយចិត្ត ចូលប្រយ័ត្នបញ្ហាយាយីបន្តិចបន្តួចពីព្រោះថាបើក្រុមបាទមនុស្សងាយបើបង្កបញ្ហាបាទដាក់ខ្លាំងណាស់អ្នកប្រកបបើការងារតូចធំជួបភាពសុខដុំនិងកិច្ចការងាររីកលូតលាស់សន្សំសន្សំទៅមុខជានិច្ចអ្នកប្រកបរបររកស៊ីជួញដូរមានការជឿនលឿនទៅមុខក្រាន់បើហើយបើចង់ទិញបាទ កន្លែងលក់ដូរឬក៏ចង់រើកន្លែងលក់ដូរក៏តែតែសំដោយប្រកបបមួយចំនួនរីឯបញ្ហាសក្តិសិទ្ធិស្នេហាប្រុសស្រីបើចង់ចូលស្ដីដណ្ដឹងឬក៏ចូលដល់ចាស់ទុំក៏ជាពេលវេលាល្អប្រពៃបើបំផុតអញ្ចឹងនេះគឺជាដួងចិត្តរិស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំជូតបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅ ឆ្នាំជីបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតនៅក្នុងឆ្នាំឆ្លូវវិញម្ដងរាសីសម្រាប់បាត់ថ្ងៃអាទិត្យបាទទី26ខែមិថុនាឆ្នាំ2021ឆ្នាំឆ្លូវដែលមានទៀតដីពងបំរុប្រុសរាសីឃើញថាបាត់ធ្លាក់ស្រុតចុះនៅក្នុងថ្ងៃនេះទោះធ្វើអ្វីបើមានការបាត់ប្រញាប់ប្រញាល់នោះតែងតែងាយបាត់ឆាប់មានកំហុសនិងមានបញ្ហាមិនល្អច្រើនផងដែរ ចំពោះការប្រកបកិច្ចការងារឯកជនឬក៏បាទជាមន្ត្រីរាជការក្តីបើមានឯកសារអ្វីគប្បីត្រួតពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយបើបាទទៅបើគ្មានបញ្ហាមិនល្អចោតកាលើងទាំងបុរសទាំងស្ត្រីបើមានណាត់ជួបនរណាម្នាក់គប្បីទៅមុនពេលវេលាទើបល្អប្រសើរ
អ្នកប្រកបរបររកស៊ីជួញដូរការរកផលកម្រៃទោះមានភាពបើជឿនលឿនទៅមកបាក់ក្តីតែក៏មានភាពបើប្រទាំងទៅមិនស្ទើរនោះដែររីឯបញ្ហាសក្តិស្នេហាកំដោះក្រមុំភាគីម្ខាងទៀតអាចនឹងកើតមានចិត្តរេនិងមានការប្រែបាក់ក្រឡាស់ច្រើនបាក់គប់បាក់គួមានការបប្រយ័ត្នប្រយែង អញ្ចឹងនេះគឺជាដួងជីតារិស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងបច្ឆ្នាំឆ្លូវខ្ញុំមកកសោមកបន្តជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតឆ្នាំខាលរិស័យសម្រាប់ថ្ងៃអាទិត្យទី26ខែបមិថុនាឆ្នាំ2026បច្ឆ្នាំខាលដែលមានធាតុឈើពងបាទយក្សស្រីរិស័យឃើញថាបាទគពស់ត្រដែតតែម្ដង ការរស់នៅចំពោះស្រីលោកអ្នកត្រូវយកចិត្តទុកដាក់ដល់បំណងសេចក្តីតនាស្វាមីព្រោះបាទដើម្បីជៀសវាងនៅការបាទឆ្លោះវិវាទដោយមិនសមទំនងណាមួយកើតមានឡើងនៅថ្ងៃនេះឃើញថាទោះលោកអ្នកបាទធ្វើអ្វីក៏ដោយតែងតែមានបក្រមមនុស្សជួយជ្រោមជ្រែងនិងអាណិតស្រឡាញ់បើច្រើនផងដែរ សម្រាប់អ្នកប្រកបរបររកស៊ីជួញដូរមានការតែងចូលលក់ចេញក្រាន់បាទឯបផលកម្រៃទៀតសោតក្រាន់ជាទីកក់ក្តៅរីឯបញ្ហាបាទសក្តិស្នេហាប្រុសស្រីមានភាពបាលូតលាស់ទៅមកហើយបើចង់ទំនាក់ទំនងស្នេហាថ្មីថ្មងផងដែរនោះឃើញថាក៏ប្រសើរគូសមអញ្ចឹងនេះគឺជាដួងជីតារិស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងបច្ឆ្នាំខាល ខ្ញុំមកកសោមបន្តជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតនៅក្នុងបច្ឆ្នាំបាទថោះវិញម្ដងរីស័យក្នុងថ្ងៃអាទិត្យទី26ខែមិថុនាឆ្នាំ2026នេះឆ្នាំថោះដែលមានធាតុឈើពងមនុស្សស្រីរីស័យឃើញថាបាទធ្លាក់ស្រចុះនៅថ្ងៃនេះឃើញថាបាទដំណើរជីវិតបាទគឺងាយជួបនៅបញ្ហាប្រទាំងប្រទើននឹងពិសេសងាយត្រូវគេប្រមាថថែមទៀតផង សម្រាប់បសុខភាពរបស់លោកអ្នកពុំសូវល្អប៉ុន្មាននោះទេចូលបប្រយ័ត្នការបាទធ្លាក់ខ្លួនឈឺដោយប្រការណាមួយការប្រកបកិច្ចការងារត្រូវបាទធ្វើបាទរបស់តូចតាចឬកិច្ចការងារមិនធំដុំទៅបាទល្អប្រសើរសម្រាប់បអ្នកប្រកបរបររកស៊ីជួញដូរក្នុងរយៈពេលនេះមុននឹងចង់ចោះតុនអ្វីមួយត្រូវបាទចេះគិតគូរឲ្យបានច្បាស់លាស់ បាទមុននឹងអនុវត្តបាទជាក្រោយទៅអាចទទួលនៅផលសម្រេចបានល្អរីឯសម្ព័ន្ធភាពស្នេហាប្រស្រីងាយមានចំនួនវិវាទបាននឹងពាក់មុខយ៉ាក់ដាក់គ្នាណាស់ផងដែរអញ្ចឹងនេះគឺជាដួងជីតារិស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំថោះខ្ញុំមកកសោមបន្តជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំរោង រិស័យសម្រាប់ថ្ងៃអាទិត្យទី26ខែមិថុនាឆ្នាំ2026នេះឆ្នាំរោងដែលមានធាតុមាសពងបាទទេវតាបប្រុសរិស័យឃើញថាបើល្អជាមធ្យមនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកជួបបញ្ហារដេបរដបនិងរឿងរ៉ាវយាយីច្រើនដែលនាំឲ្យបើមិនសូវសុខស្រួលខ្លួនប៉ុន្មានដល់ហើយការប្រកបកិច្ចការងារពុំមានអ្វីប្រែប្រួលប្រឡោះនោះទេគឺដូចសពមួយដងអ្នកប្រកបរបររកស៊ីជួញដូរការធ្វើដំណើរឆ្ងាយចិត្តជួបបញ្ហាប្រទាំងទៅច្រើន ហើយជារឿយៗតែងតែមានបញ្ហារកម្មចាត់បាទមួយចំនួនកើតមានឡើងផងដែររីឯបញ្ហាសក្តិស្នេហាកំឡោះក្រមុំມັນមានការរីកលូតលាស់ទៅមុខទេគឺមានការថយក្រោយច្រើនជាងបាទដូច្នេះចូលប្រយ័ត្នកើតចំនួនវិវាទណាមួយឈានដល់ការបែកបាក់គ្នាអញ្ចឹងនេះគឺជាដួងជីតារិស័យរបស់អស់លោកអ្នកដែលកើតនៅក្នុងបច្ឆ្នាំរោងខ្ញុំមកកសោមបន្តជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹង លោកអ្នកដែលកើតនៅក្នុងបច្ឆ្នាំម្សាញ់មិញម្ដងរិស័យក្នុងថ្ងៃអាទិត្យបាទទី26ខែមិថុនាឆ្នាំ2026នេះឆ្នាំម្សាញ់ដែលមានធាតុភ្លើងពងបាទមនុស្សប្រុសរិស័យឃើញថាបាទធ្លាក់ស្រចុះការរស់នៅរបស់លោកអ្នកត្រូវចេះសន្សំសំចៃប្រាក់ការខ្ពស់ហើយបើមានបាទបន្តិចបន្តួចក៏ដោយត្រូវចេះសន្សំសំចៃនិងត្រូវតែចងចាំពាក្យចាស់ថា តក់តក់ពេញបំពង់នៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមិនល្អប្រសើរទេគឺជារឿយៗហាក់ដូចជាមានអ្វីមកបាំងមុខដែលមិនឲ្យមានការបាទរុលទៅមុខរួចនោះឡើយក្រៅពីនេះចំពោះបាទអ្នកប្រកបរបររកស៊ីជួញដូរទួជួញទីចិត្តឆ្ងាយបផលចំណូលមានការហូរចូលតក់តក់ក្រាន់បផ្សើមបំពង់កអញ្ចឹងផងដែរ
tai ba nẹ ba co chuôn chay cho prayat ba kro chan ba kê ri a pa nha ha sực lên sna ha com lo cơm om cau miên ca ba pro chay pro chan nương chap com ho khnit chan chan ni cứ chỉ đùng chỉ tai được say robot phục mai bông on đại ca nô khnông bạch chen nam sáng chúc mặc số mình tỏ chuẩn nữ chen nam chi mình tỏ từ tiết cứ trời chuẩn muối nương phục mai bông on đại ca nô khnông bạch chen nam bảo mồm mì bình đón ឫស័យក្នុងបទថ្ងៃអាទិត្យទី21ខែមិថុនាឆ្នាំ2021នេះឆ្នាំ6ដែលមានទិដ្ឋភ្លើងពងបាទេវតាស្រីឫស័យឃើញថាបើគួរត្រដាតែម្ដងនៅថ្ងៃនេះទួធ្វើអ្វីក៏ដោយទួតូនណាមកណាក៏តែងតែមានបើភ្លើងពណ៌ខៀវនិងក្រុមមនុស្សអាណិតស្រឡាញ់បើផងដែរក្រៅពីនេះឃើញថាផ្ដល់ជាផលល្អសម្រាប់លោកអ្នកចរចាឬក៏ទំនាក់ទំនងការងារពីព្រោះថា ផលល្អនោះគឺមានចំពោះមុខច្រើនចំពោះលោកអ្នកដែលប្រកបរបររកស៊ីជួញដូរវិញផ្ដល់ជាផលល្អបំផុតសម្រាប់បាការបាដាក់ទុនបាក្នុងរឿងអ្វីមួយឬបើចង់រើទីកន្លែងលក់ដូរក៏មានការចម្រើនលូតលាស់បាគួរកត់សម្គាល់ផងដែររីឯបញ្ហាសក្តិស្នេហាកំឡោះក្រមុំមានភាពបាលូតលាស់នឹងជាពេលវេលាល្អបាសម្រាប់បាការៀបចំសមគមគ្រួសារជាទីបំផុត អញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងបច្ឆ្នាំបំមីខ្ញុំមកកសោមបន្តជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតនៅក្នុងបច្ឆ្នាំមកម៉ែរស័យក្នុងបទថ្ងៃបាទតទី21ខែមិថុនាឆ្នាំ2021នេះឆ្នាំមកម៉ែដែលមានធាតុមាសពងទេវតាស្រីរស័យឃើញថាបើល្អជាមធ្យម ការរស់នៅរបស់លោកអ្នកបើចោប្រយ័ត្នកូនតូចតូចឬបាទមនុស្សចាស់ដែលកើតរោគជំងឺឬក៏រអិលដៃជើងធ្លាក់បាទក្នុងទីកន្លែងខ្ពស់ឬក៏ទាបដោយប្រការណាមួយនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកងាយកើតមានភាពប្រទាំងទៅនឹងរឿងរ៉ាវជម្លោះវៀតណាមបាទជាមួយអ្នកដទៃដូច្នេះ ក៏បីបាទធ្វើចិត្តឲ្យត្រជាក់ទៅគ្មានបញ្ហាណាមួយអាចចោតកើតមានឡើងនាំត្រូវជាក្បាលសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរការរកផលចំណូលមានការហូរចូលខ្លះៗគ្រាន់បាទជាទីពេញចិត្តផងដែរហើយក្រៅពីនេះបាទលោកអ្នកចង់ផ្លាស់ប្ដូរមុខរបរឬក៏ជាពេលវេលាល្អប្រពៃណារីឯបញ្ហាសក្តិស្នេហាកំឡោះក្រមុំមានការចម្រើនរូតលាស់ទៅមុខលឿនតែបាទប្រយ័ត្នការថយក្រោយនោះក៏មានលឿនផងដែរ អញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងបច្ឆ្នាំបាទបំមែខ្ញុំបាទកសោមបន្តជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំវកឬស័យសម្រាប់ថ្ងៃអាទិត្យទី21ខែមិថុនាឆ្នាំ2021ឆ្នាំវកដែលមានធាតុដៃពងបាយៈប្រុសឬស័យឃើញថាធ្លាក់ស្រុតចូលនៅថ្ងៃនេះបាទស្ត្រីដែលកើតនៅក្នុងបច្ឆ្នាំបាទសត្វស្វា ឲ្យប្រយ័ត្នពាកសម្ដីជាមួយនឹងបរោះពីព្រោះថាងាយកើតជារឿងរ៉ាវចំបែកចិត្តណាស់ការធ្វើដំណើរទីជិតឆ្ងាយបើចូលប្រយ័ត្នបើពេលយប់ប្រលប់ក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយក្រៅពីនេះដែរបើលោកអ្នកចង់សម្រេចចិត្តធ្វើអ្វីមួយក៏បីមានការសម្រេចចិត្តឲ្យបានគ្រប់ជ្រុងជ្រោយបើពុំនោះទេអាចនឹងជាឥទ្ធិពលអាក្រក់ណាមួយជាក់ជាពំខានចំពោះអ្នកប្រកបរបររកស៊ីជួញដូរ គឺទាំងការជួញទីចិត្តឆ្ងាយជួបការលំបាកក្នុងការរកផលចំណូលហើយមានការបាទរំលោភបំពានពីអ្នកមានមុខរបរដូចគ្នាថែមទៀតផងបញ្ហាសក្តិស្នេហាប្រុសស្រីងាយបាទទាំងឆាប់ប្រកែប្រកាន់និងតានតឹងសម្ដីដាក់គ្នាអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងបច្ឆ្នាំបាទអវកខ្ញុំម៉ាកកូសូមបន្តជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតឆ្នាំរកា រិស័យសម្រាប់ថ្ងៃអាទិត្យទី21ខែមិថុនាឆ្នាំ2021នេះឆ្នាំវកដែលមានធាតុដៃពងបាយៈប្រុសរិស័យឃើញថាបើល្អជាមធ្យមនោះទេនៅក្នុងផ្ទះសំបែងងាយការរឿងរ៉ាវចម្រងចម្រាស់ណាស់លោកអ្នកក៏បីចេះធ្វើចិត្តអត់ធ្មត់ទៅគ្មានរឿងរ៉ាវរកកម្មរកកើតមានឡើងនៅថ្ងៃនេះការប្រកបកិច្ចការងារមានការចម្រើនលូតលាស់យឺត ប៉ុន្តែបើថយក្រោយនោះគឺឃើញថាឆាប់រហ័សក៏បីមានការប្រយ័ត្នប្រយែងឲ្យបានបាក់ខ្ពងខ្ពស់ចំណែកអ្នកប្រកបរបររកស៊ីជួញដូរក្នុងរយៈពេលនេះមិនអាចបាក់លុបលន់បាននោះទេពីព្រោះថាបាក់លៀបហេងមានការខ្សឹកខ្សោយប្រយ័ត្នបាក់បានបាត់ដៃទៅទេវល់ត្រឡប់ចូលផ្ទះវិញរីឯបញ្ហាសក្តិស្នេហាប្រុសស្រី
ចាំមកកសោមន្តជួននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតឆ្នាំចោ រិស័យសម្រាប់ថ្ងៃបាក់អាទិត្យបាទី21 ខែមិថុនាឆ្នាំ 2021នេះឆ្នាំចរដែលមានធាតុដីពងបយៈស្រីរិស័យឃើញថាបាក់ខ្ពស់ត្រដាតតែម្ដងនៅថ្ងៃនេះមានការជឿនលឿនបាក់ក្នុងដំណើរជីវិតគូសមហើយភាពបសុខដំក៏មានបាច់ច្រើនបាក់ជាងមុនបន្តិចផងដែរនៅថ្ងៃនេះដែរផ្ដល់ជាផលល្អសម្រាប់លោកអ្នកប្រកបកិច្ចការងារសំខាន់សំខាន់ ឬទំនាក់ទំនងកិច្ចការងារអ្វីមួយពីព្រោះថាផលល្អក៏តែងតែហុចមកវិញសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរមិនថាទីចិត្តឆ្ងាយតែងតែហុចផ្លាប់ការនិងប្រមូលនៅផលចំណេញវល់ត្រឡប់ជួបផ្ទះវិញគួរជាទីកក់ក្ដៅរីឯសេចក្ដីស្នេហាប្រុសស្រីបើចង់ធ្វើការជ្រើសរើសគូស្រករក៏តែងតែជួបគូប្រេងពិតដោយសេចក្ដីប៉ងប្រាថ្នាអញ្ចឹងនេះគឺជាដួងចិត្តរិស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំចរ ចំណុចកសោមន្តជួននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតនៅក្នុងឆ្នាំកុលឬស័យសម្រាប់ថ្ងៃអាទិត្យទី22ខែមិថុនាឆ្នាំ2021នេះឆ្នាំកុលមានទិដ្ឋទឹកពងបំមនុបស្រីឬស័យឃើញថាបាក់ខ្ពស់ត្រដែតតែម្ដងនៅថ្ងៃនេះលោកអ្នកអាចសម្រេចបើចិត្តរឿងសំខាន់សំខាន់និងរឿងធំដុំបានហើយពីព្រោះថាផលល្អក៏តែងតែឆ្លើយតបនេះពេលក្រោយវិញជានិច្ច ដោយសារតែដួងចិត្តរិស័យរបស់ពុកម៉ែបងប្អូនឃើញថាល្អប្រសើរម្ល៉េះហើយផ្ដល់ជាផលល្អសម្រាប់លោកអ្នកទំនាក់ទំនងក្នុងកិច្ចការងារអ្វីមួយចំពោះបើអ្នកប្រកបរបររកស៊ីជួញដូរការចេញធ្វើចំនួនបើទីចិត្តឆ្ងាយមានភាពបាក់កកគួសមតែយ៉ាងណាចូលប្រយ័ត្នបើពាក្យសម្ដីបន្តិចបន្តួចមនុស្សណាបាទជោគលាភបាទទាំងនោះនឹងត្រូវបារលាយដោយអំបិលត្រូវទឹកអញ្ចឹងរីឯបញ្ហាសេចក្ដីស្នេហាប្រុសស្រីមានការនឹករលឹកនិងបាទប្រស្រ័យ
ដើម្បីទទួលបាននៅអត្ថបទថ្មីៗជារៀងរាល់ថ្ងៃក៏ដូចជាក្បួនគុនគូទូទាយដែលខ្ញុំបានធ្វើការស្វែងរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាបបន្ថែមទៀតផងដែរពីខ្ញុំបាទEP សូនក៏សូមអរគុណ